នៅចុងឆ្នាំ2018មានក្រុមមិត្តភ័ក្តិ4នាក់ធីរ៉ាសុភាវិរុទ្ធនិងសុធាពួកគេធ្វើដំណើរទៅខេត្តកំពង់ចាមដើម្បីសម្រាកចុងសប្តាហ៍នៅជិតទន្លេមេគង្គពេលល្ងាចមួយពួកគេចង់រកអាហារញ៉ាំហើយស្ដាប់ពីអ្នកបើកតាក់ស៊ីថាមានភោជនីយដ្ឋានចាស់មួយឈ្មោះតៃហោងដែលស្ងប់ស្ងាត់មិនមានភ្ញៀវទេតែម្ហូបនៅទីនោះឆ្ងាញ់ខ្លាំងណាស់ពេលទៅដល់ពួកគេឃើញអគារចាស់មួយមានអារបូកជ្រុះចេញតៃហោងតាមស្លាកចាស់ទីនោះស្ងាត់ខ្លាំងណាស់ហើយមានតែពន្លឺភ្លើងព្រឹមតែប៉ុណ្ណោះបុរសចាស់ម្នាក់ចេញមកទទួលជាអ្នកបម្រើដោយទឹកមុខស្លេកស្លាំងពួកគេកម្មង់អាហារជាច្រើនហើយចាប់ផ្ដើមថតវីដេអូបង្ហោះ TikTok ដោយគិតថានេះជាផ្ទះបាយចាស់បែបបុរាណតែសុភារកឃើញថានៅជញ្ជាំងមានរូបថតស្រោចជាប់ខ្មៅសនៃស្ត្រីម្នាក់ពាក់អាវសខ្ចីមានសវែងរូបនោះមានពាក្យសរសេរនាងលីណា2002បុរសចំណាស់នោះនិយាយសំឡេងខ្សែថាកុំឈរច្រើននៅមុខរូបនោះកូនអ្នកនោះគេមិនសប្បាយចិត្តទេពេលម្ហូបឡើងមកដល់វាមានក្លិនឈ្ងុយឆ្ងាញ់តែសុភាយកចំណែកសាច់ចៀនមួយមកឲ្យឆ្កែតូចនៅខាងក្រៅប៉ុន្តែឆ្កែវាដើរឆ្លងទៅដល់ចំណែកបន្ទាប់ពីញ៉ាំបានបន្តិចសុភាដើរទៅបន្ទប់ទឹកតែគេមិនបានត្រឡប់មកវិញទេធីរ៉ាចាប់ផ្ដើមសង្ស័យហើយទៅស្វែងរកនៅពេលបើកទ្វារបន្ទប់ទឹកឃើញមេឃចាប់ផ្ដើមងឹតអំពូលភ្លើងចាប់ផ្ដើមភ្លឹបភ្លែតហើយមានសំឡេងស្រែកខ្សែមកពីក្រោយបង្អួចក្រោមជើងគេមានអ្វីមួយស្រស់ស្អាតដោយពន្លឺចេញពីទូរស័ព្ទសុភាពេលយកឡើងមើលវាមានសារសូមកុំញ៉ាំម្ហូបនោះវាមិនមែនសាច់ជ្រូកទេធីរ៉ាភ្ញាក់ផ្អើលយ៉ាងខ្លាំងសុភានិងវិរុទ្ធគេខ្លួនចេញពីកន្លែងអង្គុយតែឃើញបុរសចំណាស់នោះឈរមើលពួកគេដោយភ្នែកវិរិចហើយស្រាប់តែភ្លើងទាំងអស់រលត់ភ្លាមក្នុងភាពងឹតមានសំឡេងស្ត្រីសាច់ខ្សោយនិយាយថាបងញ៉ាំសាច់ខ្ញុំហើយបងនៅចង់ចេញទៀតឬភ្លាមនោះមានស្នាមឈាមជ្រេះលើជញ្ជាំងបង្កើតជារូបមុខស្ត្រីវិរុទ្ធដួលសន្លប់សុភារត់ទៅយកទូរស័ព្ទថតសម្រាប់បង្ហោះជាសាធារណៈប៉ុន្តែទូរស័ព្ទវាផ្ទុកសារពីគណនី TikTok របស់សុភាដែលបង្ហាញវីដេអូ live ដែលមើលទៅដូចជាពួកគេកំពុងញ៉ាំអាហារដែលមានតែមុខចេញពីចានមានអ្នកមើលជាច្រើនហើយគាំទ្រថា CGI ខុសតែវាជារឿងពិតបន្ទាប់មកព្រះច័ន្ទបញ្ចេញពន្លឺចូលតាមបង្អួចហើយនាងលីណាខ្មោចស្ត្រីនៅក្នុងរូបថតចេញមកពីជញ្ជាំងយ៉ាងត្រចះត្រចង់សក់វាធ្លាក់បន្លាយដល់ជើងភ្នែកវាលើសប្រក្រតីហើយសំឡេងវានិយាយថាខ្ញុំស្លាប់នៅទីនេះព្រោះតែម្ហូបរបស់តៃហោងឥឡូវអ្នកទាំងអស់គ្នាត្រូវនៅជាមួយខ្ញុំនាងលីណាជន់លើវិរុទ្ធរលីទៅក្នុងឈាមសុភាទេទ្វាបង្អួចប៉ុន្តែទ្វាមិនបាត់ទេធីរ៉ាបានយកជង្គង់ដៃទទួលបង្គំបង្អួចហើយគេជិះបានពេលគេចេញក្រៅទើបដឹងថាភោជនីយដ្ឋាននោះបិទអស់រយៈពេល16ឆ្នាំមកហើយបន្ទាប់ពីករណីស្ត្រីឈ្មោះលីណាដែលត្រូវស្លាប់ដោយសារតែម្ហូបគោលនៅទីនោះសុភានិងធីរ៉ារត់ទៅស្នាក់នៅផ្ទះជួលជិតទីនោះពេលយកវីដេអូ TikTok របស់សុភាបង្ហាញវីដេអូថ្មីមួយដោយស្វ័យប្រវត្តិពួកគេកំពុងញ៉ាំម្ហូបនៅតែហោងទៀតជាមួយសំឡេងសាច់ស្ត្រីវាដាក់ caption ថាវគ្គ2នឹងមកដល់ឆាប់នេះនៅព្រឹកថ្ងៃបន្ទាប់មនុស្សក្នុងភូមិឃើញរថយន្តពួកគេចេញនៅមុខភោជនីយដ្ឋានចំណាក់វាមានក្លិនសាច់និងឈាមជាខ្លាំងខាងក្នុងមានចានសាច់ដាក់លើតុដោយមានមេដៃមនុស្ស4ស្រោបជាមួយម្ហូបពេលនោះមានសំឡេងស្ត្រីនិយាយតិចពីក្រោយតៃហ